តទៅពេលវាស្ងួតយើងបកអាស្គុតនេះចេញវិញបកបិទបកបិទកន្លែងណាអត់ដាក់ថ្នាំគេដាក់ឈើនេះពីលើអឺមានអីការងារវាមានរោងវាមានលេខ1លេខ2លេខ3លេខ4អញ្ចឹងហើយកន្លែងនេះទៅមានកន្លែង A កន្លែង B អញ្ចឹងទៅមួយកន្លែងកន្លែងមាន3 4កន្លែងហ៎រោងគេនេះបាញ់ថ្នាំអញ្ចឹងយើងទៅបិទកន្លែងផ្សេងទៀតនេះក៏បិទស្គុតបិទអីលើកដែកទួចដែកខ្លះយើងត្រូវលើកការងារស្រុកកូរ៉េឃើញអញ្ចឹងមិនស្រួលទេតម្រាំតែបានលុយគេមួយរៀលមួយរៀលប្រឈមនឹងគ្រោះថ្នាក់យើងធ្វើការដោយប្រយ័ត្នណាសារឡើងឡើងទៅលើនោះបិទស្គុតបិទអីហ្នឹងហើយអ្នកដែលចង់មកកូរ៉េទៅខំប្រឹងរៀនភាសាកូរ៉េព្រោះភាសាកូរ៉េសំខាន់ណាស់ខ្ញុំក៏អត់ចេះដែរមកដល់ធ្វើការវេទនាណាយើងអត់ចេះកូរ៉េចូលមុនដំបូងអត់មានខ្មែរទៀតបើមានខ្មែរនៅចាស់នៅហ្នឹងអត់អីតែអត់មានខ្មែររូបចាស់សិទ្ធិជនជាតិគេទាំងអស់ចឹងឲ្យយើងត្រូវការកាយវិការខ្លះស្ដាប់បានខ្លះអត់ខ្លះអឺវេទនាណាស់តែយើងអត់ស្ដាប់គេបានយ៉ាងណាឲ្យយើងស៊ូព្យាយាមធ្វើការយ៉ាងណាក៏ដោយក៏យល់ខ្លះអីខ្លះខ្លះអត់យល់ចឹងគេស្រែកចឹងខ្លះយល់ចឹងធ្វើទៅការហើយយើងទ្រាំអត់ធ្មត់ពាក្យសម្ដីគេហ៎កែការ៉េអូយវេទនាណាស់អ្នកដែលធ្លាប់មកអត់ដឹងថាម៉េចម៉េចអត់មកយកដឹងទេពេលខ្លះទៅយើងជេរតិចខាងស្ដាំឲ្យចេញខាងឆ្វេងអញ្ចឹងអាហ្នឹងมันធ្វើការទៅកើតយើងកុំយកទុកដាក់ក្នុងចិត្តពេកអញ្ចឹងណាខំប្រឹងទៅធ្វើការយកលុយហើយធ្វើការបណ្ដាយើងរៀនកូរ៉េបណ្ដាទៅឆ្លៀតពេលរៀនទើបជីវិតយើងទៅមុខរីកចម្រើនមានតែប៉ុណ្ណឹង bye bye.